រងងាយចេញដើរលាងចានទេចឹងបានលុយបាត់អីទិញថ្នាំឲ្យហូបខ្ញុំមិនដឹងទេគាត់ថាខ្ញុំនិយាយចេះចាំងស្នេហ៍ឥឡូវគេសម្រាកលាងចានផ្អាកចឹងទៅបាទជំរាបសួរអ្នកមេងលពូបាទបាទអ៊ំពូមេងលោកយាយលោកតាលោកកពុកអ្នកម្ដាយសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីរាប់អានបាទខណៈនេះខ្ញុំបាទមានជំនួយពីសប្បុរសជនខ្មែរដែលគាត់មានចិត្តបុណ្យចិត្តធម៌នៅក្រៅប្រទេសណាអ្នកមេងបាទជំនួយឧបត្ថម្ភរបស់អ្នកមេងវ៉នឡៃហេបាទហើយនឹងកូនប្រុសបាទរបស់គាត់គឺបញ្ញាបាទសេរីមេហៅបញ្ញាដែលពួកគាត់ជាសប្បុរសជនខ្មែររស់នៅទីក្រុងអុកឡែនរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកតាមរយៈខ្ញុំបាទសម្បត្តិជនហើយថ្ងៃនេះខ្ញុំបានធ្វើដំណើរមកខាងទឹកដីនៅភូមិនេះគេហៅភូមិអីគេមីងភូមិស្មោងនៅភូមិស្មោងឃុំស្មោងស្រុកត្រាំងខេត្តអាកកៅអំពូមេញឲ្យបានមកជួបព្រោះសារមួយទៀតដែរអំពូមេញឲ្យលោកពូគាត់មានជំងឺពិការអញ្ចឹងជំរាបសួរលោកពូអ្នកមេញហើយដំបូងអ្នកមេញជួយជំរាបឈ្មោះតើអ្នកមេញមោះណលនីប្តីខ្ញុំឈ្មោះណលនីពីកាណលនីហើយចុះអ្នកមីងឈ្មោះអីដែរថនប៉ហនថនប៉អ្នកមីងថនប៉ចាហើយលោកពូណលនីណលនីណលនីបាទហើយមានកូនចៅប៉ុន្មានអ្នកលោកពូអ្នកមីងកូនចៅមាន2អ្នក2គេមានគ្រួសារអស់នៅមាន1នៅកំឡោះ1នៅកំឡោះ1បាទហើយរាល់ថ្ងៃចុះកន្លែងហោងនេះលោកពូអ្នកមីងសម្រាប់នៅហ្នឹងចាសម្រាប់នៅហ្នឹងបាទសុំសួរលោកពូតិចលោកពូនិយាយបានណានិយាយបានខ្លះបានខ្លះហ่าនិយាយឥឡូវចេះហើយចង់ឲ្យបានស្ដាប់សលេងលោកពូផងណាលោកពូនិយាយបានប៉ុណ្ណានិយាយចុះកន្លែងណាលោកពូហត់ឬក៏ពិបាកនិយាយអត់បានលោកពូញាក់ផ្នែកឆ្វាច់សញ្ញោឲ្យមីងនិយាយជំនួសអញ្ចឹងណាធ្វើណាបាទអញ្ចឹងចង់សួរលោកពូថាលោកពូឈឺហ្នឹងឈឺអីគេខ្លះហើយមានជំងឺហ្នឹងយ៉ាងម៉េចបានឈានដល់ពិការអញ្ចឹងដួលដើមហេតុដំបូងយ៉ាងម៉េចដែរលោកពូឈឺដំបូងដូចមិនដឹងអីហ៎យើងឡើងឈាមឡើងអីឬក៏មិនដួលយោហ្មងអូមីងដាក់ដៃចុះមីងអត់អីទេបាទអឺយើងដួលនេះប្រហែលឆ្នាំហើយបង3ឆ្នាំអូ3ឆ្នាំហើយយើងសុកសុកទៅដួលទៅទៅកើតឥឡូវនេះចូលលក្ខណៈដូចស្ទ្រូបចាយើងពិការមកចំហៀងខ្លួនចាំហៀងខ្លួនខាងណាលពូខាងឆ្វេងខាងនេះខាងឆ្វេងខាងស្ដាំនៅកំរើកបានស្ដាំបានបាទអូជើងចុះជើងលពូជើងអានេះក៏ដូចគ្នាអូខាងឆ្វេងដូចគ្នាបាទមានខ្លួនចឹងហ្មងបាទអញ្ចឹងរយៈពេលហ្នឹង3ឆ្នាំមកហើយ3ដែលឈឺដែលដួលហ្នឹងចា3ឆ្នាំហើយបានអ្នកណាអ្នកនៅមើលថែអ្នកមីងខ្ញុំនៅមើលហ្មងមើលថែចាហើយចុះជីវភាពអីមកចឹងអ្នកមីងជីវភាពរៀងដូចយ៉ាងខ្វះខាតខ្លាំងណាស់អូនបាទរងថ្ងៃចេញដើរលាងចានទេចឹងបានលុយបាត់អីទិញថ្នាំឲ្យហូបខ្ញុំមិនដឹងទេគាត់ថាខ្ញុំនិយាយចេះចាំងទឹកដេកឥឡូវគេសម្រាកលាងចានផ្អាកចឹងទៅ
បាទតែមីងទៅលៀងហ្នឹងយើងលៀងតាមផ្ទះធម្មតាឬក៏មានរោងបុណ្យរោងតាមរោងតាមរោងតាមរោងគេដែរចុះពេលដែលអ្នកមីងទៅលៀងអញ្ចឹងទៅយើងមកវិញយឺតយ៉ាវអត់តាន់អីបានអ្នកណាអ្នកមើលថែលោកពូញ៉ាបងចិត្តខាងហ្នឹងអូព្រោះលោកពូអាចដើរអីចិត្តធ្វើនេះធ្វើនោះបាយដាំបាយដាំទឹកអីបានដែរអត់កើតត្រូវការមានអ្នកមើលថែគ្រាទៅបន្ទប់ទឹកឬក៏ងូតទឹកងូតអីបាយទឹកអីទាំងអស់ណាចាបាទពេលចាញ់តើអញ្ចឹងបងចិត្តខាងជួយមើលអញ្ចឹងទៅប៉ឹងតែយើងទៅរអីមកសិនចាហើយអ្នកមីងមុខលបរាល់ថ្ងៃកន្លងមកក្រៅពីលៀងចានលៀងអីតាមរោងបនរោងការហ្នឹងតើយើងទៅធ្វើអីខ្លះទៀតដើម្បីបានដោះស្រាយជីវភាពហ្នឹងមែនធ្វើអីទៅអូចាទៅដល់ពេលខែដល់រោងអញ្ចឹងទៅវាហើយទៅជូនអត់ជូនដល់បាទចឹងយើងអត់មានមុខលបអីបន្ថែមអីទេជូនអាមីងមានស្រែភ្លឺស្ទូងដកដាំដុះចោតកាត់អីអត់អត់មានទេចុះបាយមហូបអង្គរចប្រៃទិញអង្គរគេពីរអ្នកចឹងទិញ1គីឡូចឹងទៅ3ថ្ងៃប៉ុណ្ណោះជូនកាត់ហូបជូនកាត់មិនហូបចឹងទៅឲ្យបានបងប្អូនចិត្តខាងទិញទឹកតឡាចទឹកផ្លែឈើហូបបាទចាឲ្យជូនមកពេលថ្ងៃណាខ្ញុំអនុបងប្អូនចិត្តខាងផុតទៅមានទឹកផ្លែឈើមានទឹកអីកាត់ហូបហ្នឹងតែមកសួរអត់ហូបបាយទេគេឃើញយើងគេឃើញអ្នកមានលពូដូចថាតលមកតលក្រោយហ្នឹងទៅកាត់ចែករូនធ្វើអីបានទៅចាបែងម្លែកមកបាទហើយនៅផ្ទះនេះឥឡូវនឹងក៏មាននឹងក៏ហ្មងទៀតមិញនៅហេតុលាក់ពេញទិញគេយើងទៅទិញលៀងចានលៀងអីបានហ្នឹងទិញអញ្ចឹងទៅជូនអីបែបពេលនេះចៃគេចឹងទៅបានចេញប្រលាំងចានចឹងទៅបានសងចឹងទៅខែអីប្រហែលជាបានប្រមាណរោងដែរលាងចានលាងឆ្នាំហ្នឹងឆ្នាំនេះមិនសោតទេឆ្នាំចាបាទអត់ទៅមានប៉ុនមានការសោមានប៉ុនមានការទេសេដ្ឋកិច្ចរអីមិនសូវបានគេមិនសូវធ្វើកម្មវិធីចាបាទដល់ពេលគេមិនសូវរវល់យើងនេះក៏អត់ការងារធ្វើបាទចាយើងមានលក់ដូរនេះនោះអីនៅផ្ទះសំវែងក៏នឹងរកម្រៃថែមដឹងរੋអីហ្នឹងយើងអត់មានដើមទុនតលអត់ដឹងថាត្រូវធ្វើអីបានចាបាទមានដើមចេកមកកាលក់ចង់អស់យើងលក់អីគេទិញលក់ជាម៉េចគេទិញជាដើមឬក៏ជាស្លឹកដើមស្លឹកក៏លក់ជួយស្លឹកក៏លក់ចាជួយទិញស្លឹកចឹងតោជួយទិញដើមអូតោបានលុយកាន់ទិញឆ្នាំទិញអីក៏ហូបគាត់ហ្នឹងអីយើងចេះនេះទៅដាំដុះអីថែមទៀតមិនខែភាសាខែអីហ្នឹងបាទ2-3ថ្ងៃ2,000 3,000 ជូនអី5,000ដល់ស្លាប់គោខូចអស់ដែរមកពេកបាទហើយនៅសម្រាប់នៅផ្ទះសបែងនេះដល់ពេលយប់ឡើងអញ្ចឹងលហោលហាវហ្នឹងមិញអត់មានទ្វារអញ្ចឹងប្អួយអីពីមុខពីក្រោយអីទាំងអស់ចាអត់មានបាទឃើញដឹងធ្វើមិនបូតើលហើយអូនបាទចាអើលោកពូអាចឥឡូវនេះខ្ញុំមកនេះមានជំនួយឧបត្ថម្ភខ្លះបាទទៅលោកពូអ្នកមីងអីគាត់នឹងដោះស្រាយសម្រាលជីវភាពការលំបាកអីខ្លះសិនណាបាទប៉ុន្តែយ៉ាងណាក៏ខ្ញុំឃើញវាការលំបាករបស់លោកពូអ្នកមីងតកតងនឹងជំរកតកតងនឹងការរស់នៅមានអាហារដោយផ្ដោតធំជាងគេហ្នឹងគឺលោកពូជាជនពិការតែម្ដងយើងទៅរកអីធ្វើអីអត់កើតទេមានតែការចំណាយទៅលើស្បៀងអាហារទៅលើឆ្នាំការរស់នៅប្រចាំថ្ងៃហ្នឹងយើងត្រូវការចំណាយហើយយើងអត់មានប្រភពចំណូលក្រៅពីតែអ្នកមីងក៏ទៅលៀងចានលៀងឆ្នាំងហ្នឹងទេណាបាទហើយយូរយូរយើងមិនទៅបានអីរហូតយូរយូរទៅយើង
យើងមានគេមានរវល់ម្ដងទៅបានយើងមានបានទៅបានអញ្ចឹងចង់ឲ្យលពូអាចជម្រាបទៅអ៊ំពូមេងលោកយាយលោកតាមើលថាលពូមានការលំបាកអីខ្លះអាចនឹងមេងពូយាយតាសប្បុរសជននេះគាត់អាណិតអសូរអីចង់ជួយស្មាតោសថាជួយមកដល់អ្នកពិការបាទលពូជម្រាបបានប៉ុណ្ណាយកប៉ុណ្ណឹងហ្នឹងបាទយាយបានទេលពូយាយអ៊ំពូមេងលោកយាយលោកតាអ៊ំពូមេងលោកយាយលោកតាបាទជួយអីលពូបានមើលលពូបាក់អីខ្លះជួយអីបានបាទលពូត្រូវការអីឥឡូវចង់ឲ្យគាត់ជួយអីគេខ្លះមើលព្រោះថ្ងៃលពូពិបាកអីគេខ្លះពិបាកតែដើមរួចព្រោះបាទតែដើមរួចនឹងយាយតាអ៊ំពូមេងជួយអត់កើតទេឈើស្កាត់ថាខ្វះខាតអីយើងគាត់អាចជួយអីបាទយាយគាត់មានការខ្វះខាតនោះបាទគាត់ពិបាកនិយាយគាត់អញ្ចឹងឲ្យអ្នកមេងអ្នកនេះវិញអ្នកមេងអ្នកមានប្រសាសន៍មេងមើលស្រាញ់នេះខ្ញុំសុំចែពលពូគាត់ងាត់ទោសគាត់ឈឺអញ្ចឹងរៀងពិបាកនិយាយខ្ញុំចែចង់ថាគាត់និយាយមួយម៉ាត់ពីរម៉ាត់ទៅបានសប្បុរសជនគាត់លឺផងចានិយាយបាទតោះមកអត់អីទេឥឡូវមេងមានប្រសាសន៍ចុះឥឡូវរាល់ថ្ងៃនឹងជួបការលំបាកអីគេខ្លះហើយឥឡូវនេះខ្ញុំបានចុះមកដល់ហើយខ្ញុំក៏គាត់នឹងជាក្រុមការងារសប្បុរសធម៌ស្ម័គ្រចិត្តទេទុនទានលុយកាក់ប្រកាសអីមិនមែនរបស់ខ្ញុំទេខ្ញុំជំរាបមីងត្រង់អញ្ចឹងណាបាទខ្ញុំក៏អ្នកពំនាំសប្បុរសជនដែលគាត់ជួយឧបត្ថម្ភគាត់ឃើញគាត់អាណិតគាត់អីអញ្ចឹងទៅគាត់ផ្ញើតាមខ្ញុំទៅខ្ញុំក៏បានបែងម្លែកតតាមគាត់មើលឃើញអញ្ចឹងដែរបាទសប្បុរសជនគេឃើញគ្រួសារណាខ្សត់ខ្សោយអញ្ចឹងទៅគាត់ពឹងពាក់មកខ្ញុំបានមកដល់ហើយអញ្ចឹងអ្នកមីងជួបការលំបាកអីចង់ឲ្យសនំពអំពាវនាវអីទៅកាន់សប្បុរសជនអ្នកមីងជំរាបទៅគាត់ទៅបាទចាខ្ញុំសូមចំណោមពរដល់ម៉េចអ៊ំពូមីងយាយតាសប្បុរសជនអ៊ំពូមីងយាយតាសប្បុរសជនខ្ញុំរាល់ថ្ងៃនេះខ្វះខាតខ្លាំងមួយណាស់សូមអ៊ំពូមីងសប្បុរសជនជួយដល់ប្តីខ្ញុំពិការខ្វះខាតទិញប្រាក់ការទិញថ្នាំជំរក់រស់នៅហើយចម្រោកចាចម្រោកនេះអ្នកមីងចង់បានរបៀបមកចង់ឲ្យគិតជាមួយមើលប្រាប់ក្មួយបន្តិចបានដែរខ្ញុំចង់បានឲ្យលោកគ្រូធ្វើផ្ទះឲ្យបានពីអ្នកយាយតាណៅអញ្ចឹងខាងណាចាជាងមានទ្វារមានអួយឯបាត់បើកអញ្ចឹងណាចាមានជាងមានទ្វារបាត់បើកខាងដាក់ចំហតូននេះសង្កត់អង្គុយមើលគេមើលឯងដើរខ្នល់អញ្ចឹងណាលោកគ្រូបាទយើងធ្វើទៅមានទ្វារក្រោយមួយទៅហើយចាំងឆ្វេងស្ដាំទៅហើយអាខាងមុខនេះយើងធ្វើឲ្យរឿងចំហធំទៅខ្យល់ចេញចូលក៏បានចាបាទមកល្មមដាក់ក្រែនឹងវិញទៅជួសជុលក៏បានធ្វើឲ្យស្មើឬក៏ចាខាងធ្វើឲ្យបាទព្រោះអីកើតថានេះខ្ញុំដេកជួនអីកើតចេះតែពមៀលមករត់ធ្លាក់តដៃអូអាដៃខាងនេះហ្នឹងគ្រូដៃខាងនេះក៏ជួនអីដេកចឹងទៅខ្ញុំហៀននៅដេកចេះមកចេះនេះដួលកាត់អញ្ចឹងរូលមកអញ្ចឹងបាទពីខាងនោះគាត់នៅខាងណាដែលផ្អឹបមួយជញ្ជាំងទៅកលអីបាំងណាខាងណាដែលថារឿងទាញទៅខាងណាយើងផ្អៀងទៅខាងជញ្ជាំងទៅដាក់ទៅខាងនោះអញ្ចឹងជួនអីកាត់រូលទៅធាក់អញ្ចឹងរូលមកការតុំនេះគ្រូបាទឬក៏មួយទៀតយើងអាចឥឡូវយើងនិយាយក៏អត់តាន់កើតព្រោះអត់តាន់បានធ្វើអីយើងអាចធ្វើហើយយើងដាក់ក្រែអញ្ចឹងប៉ុន្តែយើងធ្វើប្រកាន់ដៃចាយើងដូចថា
ខាងមកចិហៀងណោះមានចិញ្ចាំងចិហៀងខាងនេះមានចិញ្ចាំងវាពីរជ្រុងហើយអញ្ចឹងយើងធ្វើប្រកាន់ដៃមួយជ្រុងទៀតទុកតែមួយជ្រុងច្រកឡើងបានហើយចា៎ឯមួយជ្រុងច្រកឡើងយើងដាក់ខ្នើយកល់ដាក់អីបាំងទៅយើងអត់ទៅមានហានិភ័យទេទុកចិត្តចាបាទកក់ក្ដៅជាងបាទទុកផ្លូវដើរចិហៀងអីតិចចឹងទៅចា៎បាទអញ្ចឹងអ៊ំពូមេងលោកយាយលោកតាសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីរាប់អានបាទខ្ញុំបាទបានមកដល់គ្រួសារអ្នកមីងនិងលោកពូដែលឃើញថាជាជនពិការយើងអត់ដឹងទៅរកអីធ្វើអីទេហើយជីវភាពសាប់ខ្សោយផ្ទះសំវែងអីក៏ដូចអំពូមីងនិយាយតាមមើលឃើញចឹងហើយគាត់មានតែអំពាវនាវទៅកាន់សប្បុរសជនចិត្តឆ្ងាយដែលលោកមានចិត្តបុណ្យចិត្តសទ្ធាអណត្តមេត្តាដល់គ្រួសារគាត់បាទជួយជាការជួសជុលឬក៏កសាងកូនផ្ទះមួយល្មមបាទសំរុំមានរោងប្រក់បាត់បាំងយើងមិនធ្វើអីធំដុំអីអស់ច្រើនពេកទេមកល្មមដាក់បកគោលឈើចាក់លបឡែសាបក្រមបន្តិចដាក់ក្រែឲ្យស្មៅជ្រុងស្មៅអីក៏បាននៅពីអ្នកយាយតាឲ្យកក់ក្ដៅបន្តិចមានទ្វារមានប្រអួចអីប្រក់បិទបាំងព្រោះឥឡូវនេះលហោលហេវលហាច់លហឹមហ្នឹងចាមើលពីលាច់ធ្លុះពីកើតមើលពីកើតធ្លុះពីត្បូងចាអត់ពេលភ្លៀងមកអញ្ចឹងជួនអាតង់នេះក៏លាត់ឡើងអញ្ចឹងទៅបាទលាត់ឡើងអញ្ចឹងឡើងខ្ញុំឡើងទាំងតតងខ្លួនឯងហ្នឹងចងបិទបាំងវិញបាទហើយមានជាស្បៀងឧបត្ថម្ភជាស្បៀងអាហារជាអង្គមហុំហាត់ទឹកត្រីទឹកស្អៀវគ្រឿងបរិភោគថវិកាអីខ្លះក៏នឹងលពូអ្នកមីងដោះស្រាយជីវភាពព្រោះឥឡូវនេះពឹងតែទៅលើចំណូលពីការលាងចានចា៎បាទហើយឆ្នាំហ្នឹងអត់ទៅមានគេរវល់ការកូនការចៅចា៎អត់សូវមានទេយូរយូរចេញមួយរោងទៀតទៅចេញហ្នឹងទៅបានផ្ញើបងចិត្តហ្នឹងចេញទៅហ្នឹងទៅសម្រាប់តាមរកតាមរោងមួយយប់ពីរយប់ថ្ងៃចូលរោងមួយយប់ថ្ងៃគេហូបមួយយប់បានហើយឡើងមកវិញបានភ្លឺឡើងខាន់ស្អែកទៅបានឡើងមកវិញចាឡើងមកវិញអញ្ចឹងវាសរុបទៅអស់ពីយប់ចូល3ថ្ងៃហើយចាមកដល់ទៀតឡើងវិញព្រលឹមឡើងតបោកណាត់គេទៀតមិនបានលុយអូយើងមកដល់ឡែងថកែវិញហើយត្រូវតបោកណាត់កំរាលតុកកៅអីនឹងបោកណាត់កំរាលតុកអស់មិនបានលុយមកព្រឹកនឹងទៀតចាមកព្រឹកទៀតផ្ញើបងចិត្តនឹងទៀតធ្វើបាយហូបអញ្ចឹងបានគេត្រូវបើកលុយឲ្យចាមក2យប់3ថ្ងៃគេហៅមករោងឬក៏មកជើងអញ្ចឹងយើងបានចំណូលប៉ុន្មានដែរមីងចំណូលកាលនោះបាន60000ចាបាទនឹងយើងត្រូវប្រើពេលដល់ទៅ2យប់3ថ្ងៃនោះ2យប់3ថ្ងៃទៅឆ្ងាយដែរមីងឆ្ងាយការលើកមុននោះតោលៀងអីណាអីលេចអីពឹងដើកដងដៅអូដល់កំពើនោះបាន60000ហ្នឹងទល់ដែនទៅ2យប់បាទចាឲ្យផ្ញើកាត់នោះមួយបងចិត្តនឹងទៅបាទគេមកមើលអីហ្នឹងខ្លាចតែកើតធ្លាក់កើតអីហ្នឹងណាបាទយ៉ាងឃើញថាធ្វើម៉េចជាខំមិញហើយបើអញ្ចឹងឲ្យអ្នកណាចង់ឈឺណាលោកពូណាចាបាទអញ្ចឹងមានខំថែសុខភាពខំប្រឹងមើលប្រឹងអីទៅចលនាហាត់ប្រានតិចដើរតិចទៅហើយចូលលោកពូដើររាល់ថ្ងៃដើររួចហ្នឹងបានអីគេដើរតិចហ្នឹងកាន់អីកាន់ជើងមកកាន់អាជើងមកឈើអង្គុយហ្នឹងគ្រូអូឲ្យកាន់អញ្ចឹងទៅរុញណាដៃកាត់នឹងកាត់លើកចឹងលើកចឹងណាលើកតបដូចគេក្រំត្រីចឹងចាហើយបើយើងដើរកាន់តពុកដួលកាន់តពុកដួលវិញចាបាទឯងកាលមុនដើរកាន់តពុកខ្ញុំមិនកាត់ដួលបែកក្បាលខ្ញុំមិននៅមកដល់បងកាត់មើលដេអស់ពីធ្នេកុំគិតអូធ្លាប់ដួលណាចាដួលបាទដួលចឹងហើយដល់ហើយកាត់ឡើងរួចកាត់ដូចថាកាត់ស្រែកហាវគេចឹងទៅដល់ចិត្តភ្លឺនោះកាត់ឡើងដើរដល់ពេលស្រែកហាវគេមើលទៅមួយតើលិចនេះឃើញមកលើកចឹងទៅខ្ញុំមកពីបោកណាត់មកខ្ញុំមកពលាងចានមកបានសុំគេមិនទៅបោកណាត់ទេទៅយកកាត់ទៅពេទ្យ
ហើយតកែផ្ញើលុយមកតាមហ្នឹងចឹងទៅបាទឃើញថាមានការលំបាកច្រើនអំពុមេងបាទអញ្ចឹងខ្ញុំមានតែការអំពាវនាវទៅកាន់សប្បុរសជនដែលមានការណាត់អសូរដល់ក្រុមគ្រួសារលពូអ្នកមេងបាទជួយឧបត្ថម្ភឲ្យគាត់តាមលទ្ធភាពជាក់ស្ដែងដល់ឡៃសម្រាប់ថ្ងៃនេះអ្នកមេងលពូខ្ញុំមានជំនួយថវិកាពីសប្បុរសជនខ្មែរបាទដែលគាត់រស់នៅក្រៅប្រទេសបាទតាមរយៈខ្ញុំបាទសម្បត្តិជនគឺសប្បុរសជនគឺអ្នកមេងវ៉នឡៃហ៊ីបាទនិងកូនប្រុសសារីមេហៅបញ្ញាជាសប្បុរសជនខ្មែរដែលគាត់រស់នៅទីក្រុងអុកឡែនរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកខ្ញុំនឹងដកថវិកាគាត់ខ្លះដើម្បីជួយសម្រាលជីវភាពរបស់អ្នកមេងនិងលោកពូបានមួយគ្រាណាបាទបាទបាទខ្ញុំបាទសម្បត្តិជនគោរពជំរាបសួរលោកយាយលោកតាមីងពូសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសបាទសាជាថ្មីម្ដងទៀតអំពូមីងបាទខណៈនេះខ្ញុំបាទបានស្ថិតនៅភូមិស្មោងឃុំស្មោងស្រុកត្រាងខេត្តតាកែវអំពូមីងបាទជាមួយនឹងក្រុមគូសាលពូអ្នកមីងបាទដូចឃើញអញ្ចឹងលពូក៏គាត់ stroke ពីការមកជំនៀងខ្លួនហើយអ្នកមីងក៏ទៅតស៊ូលៀងចានលៀងឆ្នាំងតាមរោងបនរោងការដើម្បីយកមកដោះស្រាយជីវភាពហើយអត់តែសបែងតែគាត់នៅធ្លុះមុខធ្លុះក្រោយអំពូមេងលោកយាយលោកតាហើយគាត់មានតែការពៀវនាវទៅសប្បុរសជនជួយឧបត្ថម្ភដល់ក្រុមគ្រួសារដែលមានជីវភាពខ្សត់ខ្សោយខ្វះជំរកឬក៏ខ្វះស្បៀងអាហារឬក៏ជាជនពិការដែលរកអីធ្វើអ្វីមិនកើតបាទអញ្ចឹងដល់ឡៃសម្រាប់ថ្ងៃនេះខ្ញុំក៏មានជាជំនួយថវិកាសប្បុរសជនខ្មែរតាមរយៈខ្ញុំបាទសម្បត្តិជនគឺអ្នកមេងវ៉នឡៃហ៊ីបាទនិងកូនប្រុសសារីមេហៅបញ្ញាបាទសប្បុរសជនខ្មែរដែលរស់នៅទីក្រុងអុកឡែនរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកតាមរយៈខ្ញុំបាទថវិកា $25បាទស្មើនឹង100,000 រៀលជូនទៅលោកពូអ្នកមេញដើម្បីដោះស្រាយជីវភាពបានមួយគ្រាណាបាទបាទខ្ញុំតំណាងឲ្យគាត់ជូនទៅលោកពូអ្នកមេញបាទចាខ្ញុំសូមជូនពរដល់សប្បុរសជនដែលបានជួយប្តីខ្ញុំពីប្តីពីការសូមឲ្យលោករស់ស៊ីមានបានសុខសบายខ្ញុំឲ្យមានជំងឺកាត់បៀតបៀនអសោះតយណាសុខសบายទាំងដីទាំងកូនចៅទាំងអស់គ្នាបាទសម្បត្តិក៏គោរពអរគុណទៅដល់សប្បុរសជនម្ចាស់ទានបាទអ្នកមីងវ៉នឡៃហេនិងក្រុមគ្រួសារកូនចៅបាទកូនប្រុសសេរីមេហៅបញ្ញាសប្បុរសជនខ្មែរសាច់ញាតិទាំងអស់ដែលរស់នៅទីក្រុងអុកឡែនបាទរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកទាំងអស់គ្នាគោរពជូនពរអ្នកមីងនិងម្ចាស់ទានទាំងអស់បាទសប្បុរសជនបាទទាំងអស់គ្នាជួបតែសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈបលៈកំបីឃ្លៀងឃ្លាតឡើយគោរពជូនពរអំពូមេងជនរួមជាតិអ្នកទស្សនាខ្សែវីដេអូរបស់ខ្ញុំបាទសម្បត្តិជនចិត្តល្អទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខសុវត្ថិភាពសុខភាពល្អធ្វើដំណើរចិត្តឆ្ងាយសុវត្ថិភាពគ្រប់ពេលវេលាបាទប្រសិនបើមានពូលោកយាយលោកតាសប្បុរសជនចង់ជួយឧបត្ថម្ភដល់ក្រុមគ្រួសារលពូនិងអ្នកមេងបាទអាចតាក់ទងមកកាន់ខ្ញុំបាទសម្បត្តិជនបាទតាមរយៈលេខទូរស័ព្ទ0964242222បាទឬក៏តាមរយៈ Facebook ឈុំឈួនបាទខ្ញុំបាទនឹងពំនាំនៅជំនួយឧបត្ថម្ភរបស់មីងពូលោកយាយលោកតាមកជួយឧបត្ថម្ភដល់ក្រុមគ្រួសារគាត់តាមជាក់ស្ដែងបាទចំនួនប៉ុណ្ណាខ្ញុំនឹងយកមកជួយឧបត្ថម្ភតាមដែលអំពូមីងលោកយាយលោកតាគាត់ជួយឧបត្ថម្ភមកបាទខ្ញុំបាទក៏គោរពអរគុណមីងពូលោកយាយលោកតាទាំងអស់គ្នាបាទរាល់ពាក្យពេចន៍កាយវិការណាមិនសមរម្យក៏សូមអធិស្ឋានភ័យទោសបាទសូមអរគុណជម្រាបលាបាទចាឲ្យរស់ស៊ីមានបានសុខសប្បាយជូនខ្ញុំអរខ្លាំងមកមកអរមែនទែនកំពុងកណ្ដឹងគ្មានមរៀលហ្នឹងចាឃើញដឹងចាំចៃបងចិត្តហ្នឹងលោកបានលើលោកឲ្យខ្ញុំហ្នឹងខ្ញុំអជាទីបំផុតអខ្លាំងមែនទែនចាដាច់ផឹងហើយកណ្ដឹងចាអរគុណសុខសប្បាយទាំងអស់គ្នា